ម្រាប់បងប្អូនគាត់មានបញ្ហាបុមត់ខ្មៅក្នុងវីដេអូនេះដែរគឺខ្ញុំផ្លុំនិយាយទៅគឺខ្ញុំផ្លុំដកពទី1គឺខ្ញុំផ្លុំរួចហើយដកពគឺយើងធ្វើការផ្លុំបញ្ចូលពម្ដងហើយសម្រាប់បុមត់ខ្មៅមួយគឺយើងអាចកំងពបាននេះបងប្អូនសម្រាប់បុមត់ខ្មៅគឺយើងផ្លុំជាក់ស្ដែងនៅពេលដែលបុមត់ដែលមានបញ្ហាខ្មៅក្រិនផ្លុំដកពហើយយើងផ្លុំបញ្ចូលពហើយផ្លុំបែបនេះហ่าបងប្អូនអត់ខូចបុមត់ទេពណ៌ចេញមកគឺភ្លឺពីខាងក្នុងមកមានពណ៌ចប់បានយូរហើយពណ៌វាត់បែកចាហើយអត់ខូចបុមត់សំខាន់នៅពេលយើងផ្លុំនេះបងប្អូនយើងធ្វើការអត់បខំទេអាចប្រើពេលយូរជាងបុមត់អ្នកដែរអត់ខ្មៅជាទូទៅបុមត់ដែលខ្មៅគឺយើងផ្លុំប្រើពេលយូរបងប្អូនណាយើងធ្វើការផ្លុំថ្នមថ្នមហើយអត់មានការឈឺចាប់ទេបងប្អូនសារយើងបិទស្ពឹកជាមួយនឹងបងប្អូននេះដែរបងប្អូនឃើញអត់ហើមទេនៅពេលដែលយើងផ្លុំណាដោយសារតែយើងផ្លុំគឺយើងរៀងស៊ីពេយូរតិចបងប្អូនអើយថ្នមដៃណាឲ្យសម្រាដៃខ្លាំងមែនតើជាមួយនឹងតិចនិចនឹងការបញ្ចូលពណ៌ជាមួយនឹងមុខម្ជុលដែលយើងជ្រើសរើសមុខម្ជុលនេះហ่าបងប្អូនអរគ្នាគឺវាពណ៌ប្រសាទមកបានល្អហើយវាហើមហើយមួយទៀតសម្រាប់ពណ៌ដែលខ្ញុំរើសនេះគឺយើងធ្វើការបូកជាមួយនឹងពណ៌ strawberry ចាដើម្បីបញ្ចូលនៅក្នុងស្បែកមាត់ឲ្យវាមានជាតិឈោកចាឈោកថ្លាពីខាងក្នុងពេលដែលរបកមកគឺស្អាតខ្លាំងមែនតើហើយបងប្អូនអរគ្នាដែលគាត់ចង់ធ្វើជាមួយនឹងបូមាត់ណាបើសួរថាយូរអត់ខ្ញុំហ៊ាននិយាយថាអ្នកដែលមាត់ខ្មៅគឺប្រហែលពេលយូរតែសម្រាប់អ្នកដែលគាត់មាត់អត់ខ្មៅផ្លុំលឿនទេបងប្អូនអើយចាហើយសម្រាប់បូមាត់យើងគឺយើងមានពណ៌ច្រើនហើយសម្រាប់ការផ្លុំបូមាត់នេះដែរបងប្អូនអរគ្នាយើងមានបច្ចេកទេសតិចនិចថ្មីគឺយើងអត់ធ្វើការផ្លុំឲ្យដិតរឹមទេបងប្អូនអើយនេះសាតាទី1បុមត់ខ្លះគឺក្មេងអញ្ចឹងគឺយើងយកតម្រងបែកក្មេងចាហើយសំខាន់មួយទៀតខ្ញុំសួរថាភ្ញៀវឬក៏ទាយកពណ៌ដិតៗទៅណាក៏ចង់បានពណ៌ដូចចិត្តរបស់គាត់ណាយើងខកប្រាប់គាត់ដែរពណ៌ខ្លះគឺស្បែកមាត់បបងផ្លុំលើកទីមាត់ជាប់ទេវាអត់ជាប់មែនអត់ជាប់សោះទេគឺចង់និយាយថាវាជាប់បានតិចតួចចាបងប្អូននេះសាមត់ខ្មៅខ្លាំងអញ្ចឹងណាអញ្ចឹងយើងធ្វើការផ្លុំដកពណ៌ហើយយើងធ្វើការបញ្ចូលពណ៌ម្ដងទៀតតិចនិចមួយនេះហ่าបងប្អូនទាំងអស់គ្នាសម្រាប់បូមាត់គឺប្រើពេលជាងចើមហើយសម្រាប់ការដែលយើងធ្វើបូមាត់តម្លៃវិញក៏មានការ discount ជូនដែរហើយសម្រាប់តម្លៃពេញគឺវាថ្លៃខ្លាំងសម្រាប់បងប្អូនដែលគាត់ចង់ធ្វើសេវាកម្មបូមាត់ចង់បានជាមួយនឹងជាងដែលមានជំនាញចាហើយតម្លៃក៏សមរម្យបងប្អូនអរគ្នាអញ្ជើញមកហាង Palium Salon បានទីតាំងគឺមានតែមួយទេបងប្អូនហាងនេះគឺមានតែមួយគត់គឺនៅសំណង់12ហើយ Palium Salon នេះគឺហាងរបស់ខ្មែរយើងទេបងប្អូនណាកុំច្រឡំតាម Palium Salon ហាងរបស់ជនជាតិគេអត់ទេបងប្អូនអរគុណបងប្អូនអរគ្នាកុំភ្លេចបងប្អូនដែលគាត់ចូលមើល view ជាមួយនឹងវីដេអូនេះបងប្អូនអរគ្នាណាវីដេអូនេះក៏មានកាត់ទេធ្វើផ្ទាល់ផ្ទាល់បងប្អូនមើលណាថាមានហើមទេបងប្អូនអើយហើយពណ៌នេះគឺពណ៌វាស្អាតខ្លាំងពេលដែលរបកមកខ្ញុំនៅអាសាផុសវីដេអូតទៅមួយការដែលយើងរបកបូមត់មកពណ៌បានកម្រិតប៉ុណ្ណាបើបងប្អូនស្រឡាញ់ពេញចិត្តបងប្អូនអាចអញ្ជើញមកធ្វើសេវាកម្មនៅហាងរបស់ខ្ញុំបានណា